bà ôn bà ôn kháng CVP à là nó ngặt tẹt tôi máu còn ấy khi ông đi mình lụa đấy về ngay cả call về giúp cả call à là đấy cứ lên call lại và lên call lại cứ bà khi ông bàn chạy cô chụp hộp khi ông bàn xe hỏi và lời đường thầm support của bà họ từ từ sọc máy khi ông miền lời tình hỏi ai tầm mà mơ đờ lá khi ông miền hỏi khi ông tọp chài hỏi nơi con ông bèn khi ông không miền đấy khi ông thưa cá và còn là thưa cá khi ông mà mơ đờ lá khi ông thưa bay khai khi ông bà nói mà mơ đờ lá và từ cả ngày tại bay khai bà này chân hưởng ấy tại dương từ luộc bà loại của nắng hưởng ấy tại dương thời thì cho chốn bà hưởng ấy tại dương thời thì cho chốn bộ đại tại luộc bà bộ thì cho chốn đấy nó cứ thọc lên bị dây hơi ở tầm lái chia mà nốt tê cái tinh đồ đôi chỉ sập thiệt bà dương chia mà nốt bà dương chia mà nốt miền mà đại sĩ ca miền miền khu bà miền ấy mà tại đó cái ao cái thoại cùng thoại ấy là ngài dương cứ thả lôi nó cứ dương mơ ăn đất này ăn đất bị chia bỏ rót dương nè chai cho ra vòng xoay chai cho ra có thả cho bà mà liên đô la vinh sập đại mà liên có mình do đại lục bá thiên xong đáng gì cái ao là hô tại đó mà pay màn liên mà pay pi liên đấy bà mà pay pi liên rồi mới còn mà pay một bao liên để cái ao cất chụp thôi là vô bãi á đã cất thì giờ thì ấy lôi bản năng giờ mà thôi ấy nè giờ thì thôi ấy lôi mà pay pi liên giờ mà chai ấy cất chỉ là nâng hơi nữa mà chia porot rong tục lục bạo với tần nia prot prakrom krusa thì thôi ca sọc kê sọc ấy bà với tần nia na nẹ chọp cục nẹ chọp ấy ping từng o nè đòi ẩm bơ ai vô thịt thoa bà mán liên có mình vô đây bà mán liên có mình vô đây nó khi ông bà chạy ở cho ba chấn thế đó bà lục xong xí kia ai còn mà phê liên á bà mà phê liên vô mà thử ấy bà phổn vô mà thử ấy bà lùi nó của bà kê vô tư chui nẹ cro chui bao bạc hai oi cam mà co chui ấy tư à nâng mình do tư thơ rương nâng rương ấy do mà tinh bạc bạc trăng bà đã bay ban bạc chia bây phép dương thử chui bạc chia bạc rốt nọ bà dương tương dương thử chui bạc chia bạc rốt cây cro lùm bạc nọ nông bạc tế nọ bà chui tư ban bạc chia bây phép bây bà dương chạm bạch mà tinh đô ấy chăng vì mình thầm thở tê, vì mình thơ chăng mình thầm thở tê. Nế, ai do mà mơ là la cho mà ôi khi ông, ngọp ơi, bôn kịp hàm mơ. Mà mơ là la ôi khi ông, tình sự bọn của bà lo, ôi khi ông mình thọc đôi à thi cho cha, khi ông mình thọc đôi chà kia côn phục. Nế, khi ông mình thọc đôi chà hong sổ văn, ôi nâng ngày nát, tầm lấy luôn khi ông xỉnh, mà bộ ảnh nó cứ ọt miên thơ cách ca nghe ấy, nơi ở mấy ấy hông nâng. Là mình bị chill cho ô hay vì ở miền phẳng thứ ca nghe phẳng thứ ấy bao nưng chẳng về luộc có ba lại về thau coi ba phụ viên đang về xòm nưng nưng hay ba chẳng ở thế dương chia mình nô ba chia mình nô ba dương mình thời thơ thọc tiếp đó thằng nào bàn đồng thế nó thọc tiếp bằng pot đó mà ăn chương sản tiệt ăn chương sản thực tiệt bà thấy khi ông bà mình tranh mà bỏ sai ở bom ôn bàn đăng tế cứ bom ôn bạc cọt chỉ sang sai khi ông à bom sai là gì việc xua bom bạc cọt chỉ từ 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 mèn tè nè bà từ chọc chồi kê từ ấy chân mèn nè mà xin được khi ông mình tranh mà bỏ sai toàn bề về lý là nó cứ và hai chỉ bom ôn dương cọt mình tên còn khăng còn chê khi ông mà còn là khi ông xe bản năng chẳng bản đá hay nữa còn là khi ông xe còn trô bài trị phụ non bản năng bọn ông mùi chùm luôn xe điểm đà mà khi ông trả đây đấy còn là tha khi ông bản năng rồi đó và xe còn trô cùng đồng bài trị phụ non bản năng bọn ông lèng khi ông mà khá hay bản tế
ខ្ញុំបើមិនធ្វើអញ្ចឹងខ្ញុំចង់ដឹងថានៅក្នុងរូងខ្លាមានអីខ្លះខ្ញុំចង់ទៅចូលដល់រូងខ្លាអញ្ចឹងយើងដើម្បីចង់ចូលដល់រូងខ្លាយើងត្រូវធ្វើម៉េចបាទឲ្យគេទុកចិត្តយើងដើម្បីឲ្យបានចូលទៅដល់ដឹងការពិតបាទហើយបានដឹងការពិតយកមកជម្រាបជូនដល់បងប្អូនយើងឲ្យបានដឹងបាទគេមានសម្លេងតំណាក់តំណងគ្នាជាមួយខ្ញុំគេ call មកខ្ញុំអីគេ record គេអីហ្នឹងបាទគេយកទៅទុកគឺចង់បោះឲ្យបោះទៅណែណែគេយកគេថតគេ call មកតាក់តងខ្ញុំ call អីគេខ្ញុំដឹងថាពួកហ្នឹងវាថតទុកហើយប៉ុន្តែវាចង់យកទៅផុសអីផុសទៅណែសំខាន់គឺខ្ញុំនៅទីនេះម៉ោងនេះខ្ញុំនៅអាមេរិកម៉ោងនេះនៅខ្ញុំនៅផ្ទះខ្ញុំនៅអាមេរិកខ្ញុំអត់បានទៅថ្វាយបង្គំជូនផ្ដាច់ការទេខ្ញុំអត់បានទទួលលុយសូម្បីតែ1សេនណាទេពីជនប្រជាទេម៉ោងនេះសេងរតនាកំពុងនៅក្នុងផ្ទះនៅរដ្ឋ New Jersey ណាបាទនឹងអ្នក call ក៏អត់ដឹងខ្ញុំមិនទាន់ទទួលទេបាទខ្ញុំនិយាយចុងម៉ោងបន្តិចដោយសារបងប្អូនយើងគាត់ទំភ្ជាក់មកចូលស្ដាប់ចូលមើលខាងក្រោយហ្នឹងខ្ញុំចង់ជំរាបនៅខាងដើមបន្តិចពីមុនដំបូងក្រុមការងារយើងគឺចូលមកបាននេះអញ្ចឹងគឺឥឡូវនេះខ្ញុំចង់បញ្ជាក់ខ្លួនឯងឲ្យបានច្បាស់បាទមកពពាបងចននេះហ្នឹងហើយខ្ញុំសុកចិត្តដូចខ្ញុំបញ្ជាក់កូនខ្ញុំខ្ញុំសុកចិត្តអោនលុតជង្គង់សុំទោសបងប្អូនអ្នកជាតិនិយមអ្នកស្នាជាតិអ្នកស្រឡាញ់យុត្តិធម៌ខ្ញុំសុកចិត្តអោនលុតជង្គង់សុំទោសបងប្អូនខ្ញុំមិនសុខចិត្តអោនរត់ចង្កោះចង្កងសុំទោសជនប្រជាទេបាទណាខ្ញុំសុខចិត្តអោនរត់ចង្កងសុំទោសបងប្អូនសំពះសុំទោសបងប្អូននៅអ្វីដែលខ្ញុំបាទធ្វើខុសប៉ុន្តែខ្ញុំមិនអាចអោនរត់ចង្កងសុំទោសជនប្រជាបានទេបាទខ្ញុំមិនអាចធ្វើទៅរួចទេអានោះខ្ញុំក៏ជម្រាបជូនបញ្ជាក់ជូនដល់បងប្អូនអញ្ចឹងណាបាទហ្នឹងហើយបាទរៀនឈុំរៀមជុនក៏ថាតើបងបានបកខុសសរសេរអក្សរនឹងមែនបងអាចលុបបានគួរលុបទៅវាប្រហាច្រើនណាស់អត់អីទេអឺខ្ញុំទុកនៅទីនងខ្ញុំមិនអាចលុបទេខ្ញុំសរសេរហើយគឺគេដឹងទាំងអស់ហើយបាទគេដឹងគេមើលឃើញគ្រប់គ្នាយើងលុបក៏គេនៅមានអា screenshot ទុកអីអីចឹងដែរហើយការសេសេរបស់ខ្ញុំគឺបាទខ្ញុំបានបញ្ជាក់ហើយខ្ញុំបានជម្រាបជូនបងប្អូនហើយគឺថាបើសិនជាយើងមិនធ្វើអញ្ចឹងទេយើងមិនអាចតាក់តងយើងមិនអាចជួបយើងមិនអាចដឹងពីល្បិចកលរបស់ពួក CPP បានទេពួកវានៅតែភ័យខ្លាចនៅតែបារម្ភមួយវិនាទីណាគឺវានៅតែទិញបបឆាំងនៅទិញដោនៅបាទនៅប្រើទឹកលុយទិញបាទវានៅតែភ័យខ្លាចចឹងបងប្អូនណាបាទហ្នឹងហើយណែបាទទោះបីជាវារំលាយគណៈបករំលាយអីណាក៏ដោយមកទល់ម៉ោងហ្នឹងគឺថាពួកវានៅតែភ័យខ្លាចគ្រប់វិនាទីទាំងអស់បាទអញ្ចឹងហ៊ុនសែនអង្គុយនៅកន្លែងកៅអីនៅព្រឹទ្ធសភានៅបន្ទប់ព្រឹទ្ធសភាសប្តាហ៍ថ្ងៃនៅចាំតែរឿងធ្វើតែកិច្ចការងារហ្នឹងអត់មានធ្វើការងាររឿងជាតិទេធ្វើកិច្ចការងាររឿងបំបែកកំតិចបកប្រឆាំងកំតិចណាទិញដោបកប្រឆាំងធ្វើតែកិច្ចការងារហ្នឹងកិច្ចការងារប្រទេសជាតិកិច្ចការងារជាតិលែងធ្វើហើយបាទអានេះដល់ខ្ញុំជំរាបដល់បងប្អូនអញ្ចឹងបងសារស៊ីអរគុណបងបាទហ្នឹងហើយយើងនៅក្រៅប្រទេសយើងមានពេទ្យគ្រប់គ្រាន់ល្អនៅទីនេះយើងអាចពិនិត្យសុខភាពយើងបានហើយយើងទៅនៅនៅពេទ្យណាណីហើយយើងឈឺយកប្រលប់យ៉ាងណាយ៉ាងណីយើងនៅទីនេះយើងមានគ្រប់សពបែបយ៉ាងទាំងអស់បាទណាហើយយើងទៅធ្វើអីអញ្ចឹងអញ្ចឹងបាទវាទិញបានតែមនុស្សថោកមនុស្សអន់មនុស្សអត់តម្លៃទេបាទអញ្ចឹងឥឡូវចុងក្រោយមនុស្សដែលវាចង់បានខ្ញុំចុងក្រោយហ្នឹងឥឡូវ
គឺវាបរាជ័យហើយណែអានោះខ្ញុំបញ្ជាក់ជូនបងគង់រណូក៏ដោយបងសៅរស៊ីនៅទីនេះទាំងអស់គ្នាបងប្អូនទាំងអស់គ្នាវាចង់បានចុងក្រោយបំផុតគឺចង់បានយកខ្ញុំទៅនឹងដើម្បីបង្ហាញមុខសាធារណៈនៅក្នុងការបើកការដ្ឋានជែកជីកប្រែកនឹងប្រែកជីកនឹងបាទគេធ្វើលិខិតធ្វើអីឲ្យខ្ញុំអីឲ្យគ្រប់សពអស់ហើយគេត្រៀមនឹងឲ្យខ្ញុំសញ្ញេហើយដើម្បីខ្ញុំទៅដើម្បីខ្ញុំវាយប្រហារលោកសំរងស៊ីវាយប្រហារអីអីមកបកប្រឆាំងមកបកអីនឹងគេយកខ្ញុំជាកូនអុកចុងក្រោយបាទនេះជាផែនការមួយរបស់គេបានគិតក្រោមទុកគេចង់បំបែកទូទួលអ្នកសកាខ្មែរគេចង់កំទេចបាទស្ថាប័នមួយនេះប៉ុន្តែនេះជាការបរាជ័យមួយយ៉ាងអាម៉ាស់បំផុតបាទអាម៉ាស់បំផុតគេឲ្យខ្ញុំលុបងារសម្ដេចចោលទៅទៀតហ៊ុនសែនប្រាប់ពួកនឹងថាប្រាប់ទៅសេងរតនាផងថាលុបងារសម្ដេចសេងរតនានឹងចោលទៅប្រើតាមតែលោកឬមួយក៏បាទសេងរតនាទៅទេទៅបាទហើយប៉ុន្តែគេបាទអញ្ចឹងគ្រាន់តែងារសម្ដេចសេងរតនានឹងគឺពួកនឹងក៏វាភ័យក៏វានេះដែរបាទណាបាទវាខ្មាស់វាខ្មាស់ណាបាទវាអន់ណាក៏តែគេប្រើងារសម្ដេចសេងរតនានឹងមិនត្រូវប្រើអីអីសិតងារបរិជ្ជក្រិតងារស្ដេចចុះឲ្យបរិជ្ជហត្ថលេខាអីអីមិនគួរប្រើសម្ដេចសេងរតនាអីចឹងទេនៅនឹងហ៊ុនសែនហ៊ុនសែនគេប្រាប់មកពួកនឹងឲ្យខ្ញុំដកងារសម្ដេចនឹងចេញទៅគេថាម៉ោងនេះពេលនេះសេងរតនាខ្ញុំនៅតែប្រើសម្ដេចសេងរតនាអញ្ចឹងបាទខ្ញុំនៅតែប្រើសម្ដេចសេងរតនាអញ្ចឹងអត់មានលុបទេប្រើឈ្មោះនឹងរហូតបាទប្រើឈ្មោះនឹងរហូតបងប្អូនដឹងគ្រប់គ្នាខ្ញុំនៅតែប្រើសម្ដេចសេងរតនារហូតបាទអត់មានលុបអត់មានស្អីណាអញ្ចឹងគឺងារនេះគឺធ្វើឲ្យពួកជនផ្ដាច់ការពួកនោះគឺវាបាទវាអាម៉ាស់មុខវានេះណាបាទបាទគឺវាបាក់មុខបាក់មាត់និយាយចំទៅដូចថាងារពួកសម្ដេចពួកវានឹងគឺបានមកពីការភ្ជង់ពីការប្លន់អីអញ្ចឹងណាវាមិនមែនបានងារមកដោយប្រជាពលរដ្ឋផ្ដល់ឲ្យមានតម្លៃមានកិត្តិយសងារដែលគេប្រជាបងប្អូនប្រជាពលរដ្ឋផ្ដល់ឲ្យមានតម្លៃជាងងារណាដែលបានមកពីការភ្ជង់ពីការប្លន់ណាបាទនឹងអត់តម្លៃទេអញ្ចឹងក្រុមងារងារទូទៅសម្លេងអ្នកសការខ្មែរឈ្មោះសិតតែសម្ដេចទាំងអស់ពីខាងមុខបាទសិតសម្ដេចទាំងអស់យើងនៅតែប្រើពាក្យនឹងតដែលបាទអញ្ចឹងកាលាអុកចុងក្រោយគេចង់បានសេងរតនាយកទៅបាទបើសេងរតនាទៅគឺបាទប្រកាសណាស់គេនឹងឲ្យវាយលោកសំរងស៊ីគេនឹងឲ្យថ្វាយបង្គំដោយពួកអស់នោះអញ្ចឹងបាទខ្ញុំឃើញទង្វើហ្នឹងវាថកទៀបជ្រុលពេកហើយខ្ញុំមិនអាចធ្វើទៅរួចទេខ្ញុំមិនអាចវាយប្រហារវាយប្រហារលោកសំរងស៊ីបានទេពីព្រោះលោកសំរងស៊ីធ្លាប់មកសម្រានផ្ទះខ្ញុំ3ដងមកសម្រានផ្ទះខ្ញុំ3ដងមកពិសាបាយផ្ទះខ្ញុំបាទមកស្នាក់នៅផ្ទះខ្ញុំអញ្ចឹងខ្ញុំទៅធ្វើមិនខ្ញុំទៅជេរគាត់ទៅប្រមាថគាត់ទៅវាយប្រហារគាត់របៀបមិនធ្វើទៅមិនរួចទេណាធ្វើទៅមិនបានទេបាទគាត់ដូចជាឪពុកដូចជាអ្នកមានគុណរបស់ខ្ញុំបាទជាអ្នកត្រួសត្រាយជាអ្នកបាទបំភ្លឺផ្លូវដឹកនាំតស៊ូការតស៊ូដើម្បីបបផិតជាតិនៃការផ្លាស់ប្ដូរបាទគាត់មានគុណឧបការៈធំធេងណាស់សម្រាប់គណៈបកប្រឆាំងអញ្ចឹងខ្ញុំមិនអាចទៅវាយប្រហារគាត់បានទេបាទណាមិនអាចទៅវាយប្រហារគាត់បានទេមិនអាចធ្វើទៅរួចទេណាឲ្យ10,000ដុល្លារឲ្យសពតក្បាលហោះទៅហើយទៅជេរសំរងស៊ីនៅវេទិកាបាទទៅជេរសំរងស៊ីនៅវេទិកាអានឹងគឺទៅមិនរួចទេទៅមិនរួចទេអញ្ចឹងផ្ដាំទៅបងប្អូនខាង CPP ប៉ុណ្ណឹងបានហើយបាទបងបញ្ជាក់សារជាថ្មីកុំធ្វើបែបហ្នឹងគឺមិនល្អទេទុកលុយទុកអីនឹងជួយប្រជាពលរដ្ឋជួយអីទៅបាទណាអញ្ចឹងបាទបងសុខគំមួយបាទពីប្រទេសបារាំងដូចជា
យប់ជ្រៅហើយបងខាងនោះឲ្យខ្ញុំផ្សាយជាមួយក្រុមការងារហ្នឹងជាង2ម៉ោងហើយបាទ2ម៉ោងហើយគាត់ទៅចូលចាប់ដើមដំបូងហ្នឹងគឺហុយស្គីលដល់បងប្អូនស្គាល់ហើយអាស្គីលមិនតាន់ទុំអាស៊ីមជូហ្នឹងប៉ះជាមួយបងអូនធីតាហ្នឹងពីដើមទីមកមកសាចង់10នាទីជាងស្គីលវាមកអុកឡុកបាទមកអុកឡុកមកគោខ្លាំងថ្ងៃនេះបាទវាមកគោខ្លាំងក៏យើងបានដាក់វាបាទមកសំណំទៅហើយអាហុយស្គីលណាអើយស្គីលហ្នឹងវាគ្មានបានប្រមាណទេវាយ៉ាងច្រើនគេឲ្យទិញសំបុត្រកប៉ាល់ហោះឲ្យទៅឲ្យគេឲ្យយ៉ាងច្រើនហ្នឹង5000បាទ5000ឬក៏10000ហ្នឹងស្តង់ដាគេ10000អញ្ចឹងណាអ្នកទៅថ្វាយអង្គមហើយបានលុយមកហ្នឹងគឺគួយជេគួយអីអញ្ចឹងអត់ទំនេរទេកាលណាស៊ីលុយពួក CPP ហ៎បាទអត់ទំនេរទេគេប្រើគេប្រើណែមែនយកលុយវាមកស្រួលខ្ញុំថាចូលហើយមិនងាយចេញវិញទេខ្ញុំថាអីយកលុយវា10000សិនមកហើយមកដល់អាមេរិកជេវាវិញណកុំលេងអីសោះយកលុយវាវាយកអត្តរេះអ្នកបងប្អូននៅស្រុកខ្មែរយកអីអីគប់សពទាំងអស់វាគំរាមកំហែងណែវាធ្វើបាបអ្នកស្រុកខ្មែរបើកាលណាឯងក្បត់វាណាបាទនេះកុំណែតែណាយកលុយវាត្រូវបំរើវាណាឲ្យបងប្អូនបានឃើញពួកដែលស៊ីលុយវាត្រូវតែបំរើវាណាណាត្រូវតែបំរើវាត្រូវតែធ្វើឲ្យការងារឲ្យវាមិនមែនយកលុយវាមកស្រួលចាយស្រួលទេណាជួនកាលយកលុយវា10000មកនឹងមិនបានចាយផងមិនបានចាយស្រួលទៅផងអត់ទេណាណាអាហ្នឹងគឺខ្ញុំដោយថាវាមកតំណែងដំណងខ្ញុំបន្ទាប់ពីខ្ញុំគាំទ្រប្រជាជីកហ្នឹងណាបាទអញ្ចឹងខ្ញុំផ្ដាំទៅអ្នកដតីទៀតបន្ទាប់ពីខ្ញុំវានឹងរកអ្នកណាផ្សេងទៀតវិញដើររកផ្សេងទៀតបាទប៉ុន្តែបើរកប៉ះចំតែពួកដែលដែលវាថោកហ្នឹងគឺវាយកទៅព្រោះមនុស្សសម្រាមមនុស្សអត់នេះអត់តម្លៃអត់វាយកទៅណាអីបើសិនជាអ្នកដែលយើងធ្លាប់ធ្វើការងារប៉ធ្លាប់ធ្វើការងារជួយប្រជាជនហើយអ្នកមានប្រជាប្រិយភាពឲ្យយើងទៅធ្វើបែបហ្នឹងថោកមែនតើបាទថោកមែនតើណាកុំឲ្យសោះអាហ្នឹងគឺថាបាទវានៅបន្តរុករកទៀតបាទវាកំពុងបន្តរុករកទៀតអញ្ចឹងខ្ញុំនឹងគឺថាខ្ញុំវាអត់បានទៅហើយឥឡូវហ្នឹងវាខកចិត្តទៅហើយគេខំទុកចិត្តគេខំអីអីណែទីបំផុតគឺវាបរាជ័យទៅហើយអាហ្នឹងគឺបាទហ៊ុនសែនមកបានឃើញដឹងថាហ៊ុនសែនកំពុងមើលខ្ញុំដែរខ្ញុំដឹងដែរមិនមែនមិនមើលមិនដឹងទេហ៊ុនសែនដឹងដែរបាទចាប់សម្រាំងក៏ថាបងនិយាយត្រូវហើយស៊ីលុយវាហើយអញ្ចឹងបាទអ្នកស៊ីលុយវាអញ្ចឹងបាទយើងមើលទៅអាខ្លះទៅដល់ស្រុកខ្មែរវាឃើញយួននៅពេញស្រុកខ្មែរវាថាស្រុកខ្មែរអត់មានយួនណាលាហង្សសវណ្ណដូចអីអញ្ចឹងបាទណាវាទៅអញ្ចឹងវាថាទៅស្រុកខ្មែរទៅអត់ឃើញយួនអត់ឃើញអីវានិយាយនេះមកបាទផ្ទុយការពិតណាបាទអញ្ចឹងអានេះគឺខ្ញុំធ្វើហ្នឹងបើសិនជាខ្ញុំមិនធ្វើអញ្ចឹងទេយើងមិនដឹងការពិតទេថាតើពួកលក់ក្បាលហ្នឹងវាលក់ក្បាលបានតម្លៃប៉ុណ្ណាគេឲ្យអីខ្លះតែពេលអញ្ចឹងបានយើងបានខ្ញុំយកព័ត៌មានហ្នឹងមកជំរាបជូនបងប្អូនយើងឲ្យបានដឹងព្រោះតាំងពីនេះមកអត់មានអ្នកណាដែលវាទម្លាយព័ត៌មានឲ្យដឹងទេបាទអត់មានអ្នកណាបញ្ចេញព័ត៌មានហ្នឹងឲ្យបងប្អូនបានដឹងទេឥឡូវហ្នឹងគឺខ្ញុំបានដឹងបាទខ្ញុំបានដឹងអញ្ចឹងគឺខ្ញុំបាទមកជម្រាបជូនបងប្អូនទោះបីថាអេខ្ញុំមិនបានចូលស្រុកខ្មែររហូតក៏បានដែរខ្ញុំក៏មិនទៅក៏បានដែរខ្ញុំនៅទីនេះក៏ស្រួលដែរខ្ញុំនៅទីនេះក៏ស្រួលដែរបើថាបើរៀបរៀងបើសិនវាថាអេសេរតនាអញ្ចឹងបិទសេរតនាមួយមិនឲ្យចូលទៀតអើមិនឲ្យចូលក៏ហីតើសេរតនានៅអាមេរិកនៅអីនេះស្រួលបាទហ្នឹងហើយ
mười mơn đô la vì đọc bọn đô la nữa mà mơn đô la và vì thóc tiếp bằng phót á và do lui màu tinh và do màu tinh đô được sạch thiệt nè là ngay vì ban tài nẹ nít tỷ nẹ đây cứ vì ọt miên cổ đại cho bà lo nợ sọc kê vì ọt miên ca nghe thẩm thử bao lại bia lia bao lại chẳng hạn nâng bia bán này gì Facebook ấy thì chỗ tự kê chẳng tới là nâng cái tình tự chẳng hạn nâng bị tự hơi chúng buộc kê miên ca nghe trầm trâu kê miên nế kê mình tự thể chẳng ngặt thấy mà tôi mong đi ọt miên nhạc khó mong chạy tôn ấy tiết ở hỏi chọc thầm ngày đằng ngày cứ bộ CVP cứ đấy cho bà thầm bằng ngày.